អ្នកបើករថយន្តក្រុងសាធារណៈម្នាក់ដែលចោះនោមដាក់កង់ឡាននៅតាមផ្លូវត្រូវបញ្ឈប់ពីការងារហើយសហការឧបត្ថម្ភដោយក្រុមហ៊ុនសេងអៃដេកតដេសមិនធ្វើឲ្យគេហដ្ឋានរបស់លោកអ្នករស់នៅមានសុភមង្គលនិងទាន់សម័យរដ្ឋកោស្វ័យយ័តដឹកជញ្ជូនសាធារណៈរថយន្តក្រុង City Bus រាជធានីភ្នំពេញបានបញ្ឈប់អ្នកបើកបររថយន្តម្នាក់ក្រោយប្រព្រឹត្តទង្វើមិនសមរម្យដោយឈប់រថយន្តនៅតាមដងផ្លូវហើយចោះនោមដាក់កង់ឡានដែលត្រូវបានគេថតចែកចាយព្រងព្រាតក្នុងបណ្ដាញសង្គម Facebook រដ្ឋកោស្វ័យយ័តទុកថាទង្វើនេះធ្វើឲ្យប៉ះពាល់ដល់សេចក្តីថ្លៃថ្នូរសុជីវធម៌អនាម័យសណ្ដាប់ធ្នាប់សាធារណៈនិងសោភ័ណភាពរាជធានីភ្នំពេញតាមសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋកោស្វ័យយ័តដឹកជញ្ជូនសាធារណៈរថយន្តក្រុង City Bus រាជធានីភ្នំពេញនៅថ្ងៃសុក្រទី28ខែកុម្ភៈឆ្នាំ2020បានឲ្យដឹងថាបុគ្គលិកដែលត្រូវបានបញ្ឈប់នោះឈ្មោះជេងចត្រាបើករថយន្តក្រុងផ្លាកលេខរត3097ដែលបានចោះនោមដាក់កង់រថយន្តនៅចំណុចប្រសពផ្លូវ130កែមហាវិថីព្រះនរោត្តមកាលពីថ្ងៃប្រហោះទី27ខែកុម្ភៈឆ្នាំ2020រដ្ឋកោស្វ័យយ័តដឹកជញ្ជូនសាធារណៈរថយន្តក្រុង City Bus រាជធានីភ្នំពេញបានអះអាងថាលោកជេងចត្រាត្រូវបានចាត់វិធានការបញ្ឈប់ចាប់ពីថ្ងៃចេញសេចក្តីប្រកាសព័ត៌មាននេះពោលចាប់ពីថ្ងៃទី28ខែកុម្ភៈឆ្នាំ2020នេះតទៅយ៉ាងណាក៏ដោយចំពោះវិធានការនេះត្រូវបានមហាជនពិសេសអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ចាត់ទុកថាហាក់ជាធន់ធ្ងរពេកហើយដោយពួកគាត់ចង់ឲ្យប្រធានអង្គភិបរដ្ឋកោស្វ័យយ័តដឹកជញ្ជូនសាធារណៈរថយន្តក្រុង City Bus រាជធានីភ្នំពេញត្រឹមដាក់ពីនៃរដ្ឋបាលឬធ្វើការអប់រំណែនាំគឺគ្រប់គ្រាន់ហើយមហាជនបានអះអាងថាទង្វើខុសឆ្គងមួយពេលរបស់លោកជេងចត្រាដែលចោះនោមដាក់កង់រថយន្តនៅតាមផ្លូវក្នុងរាជធានីភ្នំពេញនេះដូចជាមិនធន់ធ្ងររហូតដល់ថ្នាក់ត្រូវបញ្ឈប់នោះទេពួកគាត់ថាការសម្រេចចិត្តបែបនេះអ្វីដែលជាផលប៉ះពាល់នោះមិនត្រឹមតែជាបុគ្គលលោកជេងចត្រានោះឡើយពលក្រុមគ្រួសាររបស់គាត់ទាំងមូលតែម្ដងអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook បានលើកជាឧទាហរណ៍ថាប្រសិនបើគាត់ជាបង្គោលគ្រួសារហើយត្រូវទទួលបន្ទុកធ្វើការដើម្បីចិញ្ចឹមគ្រួសារចុះនៅពេលដែលអង្គភាពបញ្ឈប់គាត់ភ្លាមៗតើក្រុមគ្រួសារគាត់ទៅជាយ៉ាងណាដូច្នេះគេសង្ឃឹមថាថ្នាក់ដឹកនាំសាលារាជធានីភ្នំពេញនឹងពិនិត្យករណីនេះឡើងវិញដោយត្រឹមធ្វើការអប់រំណែនាំជាការគ្រប់គ្រាន់ហើយសហការឧបត្ថម្ភដោយក្រុមហ៊ុនសេងអៃដេកតដេសមិនធ្វើឲ្យគេហដ្ឋានរបស់លោកអ្នករស់នៅមានសុភមង្គលនិងទាន់សម័យ